អញជួយជួយចេះលេងក៏ប៉ុណ្ណឹងមិនពេញចិត្តព្រោះទៅសិនជើង អញ្ចឹងហ៎ យើងវាចេះហាមហាទងន់ណា បាទបាទបាទ ព្រោះចឹងខ្ញុំធ្វើរំហំទៅវាស្រួលរត់កម្លាំង បាទជុំម៉ា ឯងវិញនិយាយពីលឺអាយ៉ាស់មើល លឺអាយ៉ាស់មេឃហ្មង មើលដល់ហោះល្ងាចហ្នឹងរួមមានអាយ៉ាស់ជាពីរ អញ្ចឹងហ៎ ប្រហែលជាអាចនឹងភ្លៀងម្ដុំហ្នឹងទៀតស្រួល បាទបាទបាទ វាលឺពេក បាទ ហើយចឹងក៏ប្រកាន់អីព្រោះភ្លៀងល្ងាចហ្នឹងអីព្រោះហោះស្លាទេ អញ្ចឹងហ៎ តែនេះដល់ហោះ100% តំធ្វើហើយណាលោកគ្រូ តែធ្វើឲ្យពីអ្នកបងអត់ផឹក ខ្ញុំមែនធំជាងអាមុនទៀតនេះ អេអាសាមុនតាកម្ពស់តែ4ម៉ែត្រទេហើយទៅតឹងតែ3ម៉ែត្រ8ទេ បាទ នេះខុសត្រូវ5ម៉ែត្រ បាទបាទតោះអញ្ចឹងលោកគ្រូចាប់ផ្ដើមយកទៅផុសមកចាដាក់លមកទៅមក បងរឿងនេះចង់ចឹងបកមកខ្លាំងហើយមិនមកដាក់ទៅវាបល័យឯង បាទបាទតោះអញ្ចឹង យកមកអី OK បងប្អូនឥឡូវខ្លែងយើងចាប់ផ្ដើមទៅដាក់លមកទៅហើយបាទដាក់ទៅបន្តិចបងប្អូនព្រោះយើងត្រូវរកកន្លែងវាលណាដែលធំណាកន្លែងវាធំក៏ទួយវាវែងអញ្ចឹងយើងដាក់លមកទៅមកផ្លូវពេញហ្មងចឹងចាំទស្សនាកន្លែងហោះទាំងអស់គ្នាបងប្អូនថាវាយ៉ាងម៉េចដែរព្រោះតំធ្វើហើយអញ្ចឹងណែមើលឯកឯកអាស័យឡើងមកកណាត់ដើមឯកហ្នឹងហើយបងប្អូនឥឡូវធ្វើការបលាកតុយហើយបងប្អូនគឺកតុយវែងមែនតើនេះទោះជិះម៉ូតូបលាយជិះម៉ូតូទាញចុងវាបងប្អូនហើយដល់ពេលវាឆ្ងាយពេកអញ្ចឹងមានតែដាក់វានៅមកកដុំនេះសិនប្រហែលចូល7 800ម៉ែត្រទេបងប្អូនអើយវែងណាស់មកចំៀងវាព្រោះខ្លាយវាធំហ៎បងប្អូនណែមកដល់នេះបត់ប្រហែលតង់ទៀតហើយបើព្រោះតាមមែនតើពីផ្លូវនោះរហូតដល់ចុងនោះគឺអត់ទាន់អស់កតុយផងនោះ ឥឡូវយើងពលាហើយបងណោះខ្លែងយើងធ្វើការតឡើងរួចដែរបងប្អូនឥឡូវយើងចាំមើលថាវាខុសមិនអីមិនបងប្អូនហើយអស់ហើយ OK បងប្អូនឥឡូវខ្លាយលោកគ្រូបានដឹកទៅដល់បងហើយអូបរហោះសាកមួយគ្រូចេះដឹងវាហោះមិនអស់បើទស្សនាអូអូ បងប្អូនអ្នកហត់នៅណោះអើយជីវិតហើយជីវិត OK បងឥឡូវខ្លាយលោកគ្រូធ្វើអត់ជោគជ័យទេព្រោះអាដំបងវាហោះហើយប៉ុន្តែបើវាវ័នជាមួយកតុយខ្លាយជាមួយគ្រូវាទៅពេលអញ្ចឹងធ្លាក់ទៅបាក់ឆ្អឹងឥឡូវអបហើយគឺនៅតែអញ្ចឹងមានអីទៀតចាំលើកក្រោយធ្វើអាធំជាងនឹងទៀតស្អែកចាំឲ្យធ្វើធំជាងនឹង ហ្នឹងគូជពាក់សិន អាហ្នឹងជពាក់សិនអត់ជោគជ័យបងប្អូនទេ អាចលន់ល្អពេកគ្រូ ឯងលួនអូលន់ដាក់លន់ទឺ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 មិន ជពាក់កតុយ ពាក់កតុយ បាក់បដៅ មិនរៀបអាយ៉ាហ្នឹងអញ្ចឹងដល់លើទៀត។